បាទសួស្តីអស់លោកលោកស្រីសកាលពីវគ្គមុនខ្ញុំបានបង្ហាញអស់លោកលោកស្រីអំពីការកែប្រែកែសម្រួលទិន្នន័យដែលជាចំណុចហើយនៅក្នុងវគ្គនេះយើងនឹងបន្តធ្វើការកែលម្អទិន្នន័យរបស់យើងតែលើកនេះយើងធ្វើការកែសម្រួលទិន្នន័យដែលជាពហុកោណបាទអញ្ចឹងបើយើងត្រឡប់ទៅកាន់ QGIS របស់យើងវិញបាទយើងមានពហុកោណមួយនេះបាទហើយយើងនឹងធ្វើការកែសម្រួលកែលម្អទិន្នន័យនេះមួយចំនួនបាទប៉ុន្តែមុននឹងចាប់ផ្ដើមធ្វើ edit ឬក៏កែលម្អទិន្នន័យនេះខ្ញុំចង់បញ្ជាក់ជូនអស់លោកលោកស្រីអំពីវិធីសាស្ត្រមួយចំនួនដែលមានប្រយោជន៍សំខាន់បាទដែលសម្រួលដល់ការកែប្រែទិន្នន័យរបស់យើងបាទវិធីសាស្ត្រដំបូងគេនោះគឺនិយាយអំពីការប្រើប្រាស់ snap បាទ snap នេះមានន័យថាធ្វើឲ្យត្រនិចបាទត្រនិច mouse នេះវាឆក់ចូលទៅក្នុងទីតាំងណាមួយដែលវានៅក្បែរបាទមានន័យថា snap នេះមានន័យថាឆក់ដូចថាឆក់ទាញបញ្ចូលអញ្ចឹងបើយើងបើសិនជាយើង snap របស់មួយទៅនឹងចំណុចណាមួយឬក៏ទៅនឹងស្អីមួយនៅពេលដែលយើងដាក់ pointer របស់យើងឬក៏ tonic mouse របស់យើងទៅក្បែរវត្ថុនោះវានឹងឆក់ទាញបើវានឹងឆក់ទាញ pointer របស់យើងទៅកាន់ចំណុចហ្នឹងបាទ snapping នេះមានប្រយោជន៍ណាស់សម្រាប់ការកែប្រែទិន្នន័យបាទខ្ញុំនឹងបង្ហាញអស់លោកលោកស្រីក្នុងពេលបន្តិចទៀតនេះដើម្បីកំណត់ snapping យើងត្រូវចូលទៅ project រួចហើយចុចលើ snapping optionបណ្ដាលើ snapping options អលលោកស្រីក្រោយពេលដែលចុចលើ snapping options អលលោកស្រីនឹងទទួលបានប្រអប់ផ្ទាំងមួយរបៀបនេះបាទប្រសិនបើអលលោកស្រីចង់កំណត់ snapping នេះសម្រាប់គ្រប់ layer យើងអាចចុចបដូរវាមកដាក់ all layer ហើយប្រសិនបើអលលោកស្រីចង់កំណត់វាសម្រាប់តែ layer ណាមួយអាចចូលមក advance រួចហើយជ្រើសរើស layers ដែលអស់លោកលោកស្រីចង់កំណត់ snap បាទ snapping options យើងមានតែមួយ layer ទេក្នុងនេះអញ្ចឹងយើងដាក់ layer នេះនៅក្នុងប្រឡោះនេះក៏មាន layer តែមួយដែរបាទអ្វីដែលត្រូវកត់សម្គាល់បន្ទាប់មកទៀតនោះគឺប្រភេទ snap បាទយើង snap ទៅ vertex ឬក៏យើង snap ទៅ segmentឬក៏យើង snap ទៅទាំងពីរទាំង vertex ទាំង segment បាទនៅកណ្ដាលនេះបាទទាំង vertex ទាំង segment ចំណែក snap tolerance នេះសំដៅលើចម្ងាយពីចំណុចដែលយើងចង់ snap ហើយនឹង pointer របស់យើងបើយើងដាក់វាតូចពេកបើសិនជាយើងដាក់វាតូចពេកមានន័យថាការឆក់ទាញនឹងក៏ខ្សោយដែរវាទាល់តែ pointer របស់យើងទៅគៀកខ្លាំងជាមួយនឹងចំណុចឬក៏វត្ថុណាមួយទៅវាទាញឆក់ចូលទៅអញ្ចឹងកាលណាដាក់តូចពេកភាពសមត្ថភាពរបស់វាក្នុងការឆក់ទាញហ្នឹងក៏តិចដែរបើដាក់ធំពេកក៏នាំឲ្យមានបញ្ហាដែរនៅពេលដែលកម្លាំងទាញវាខ្លាំង pointer របស់យើងកាលណាយើងដាក់នៅក្បែរចំណុចវាទាញចូលតែម្ដងហើយជួនកាលយើងអត់ចង់ឲ្យវាទាញចូលទេប៉ុន្តែដោយហេតុថាកម្លាំងឆក់របស់វាខ្លាំងគឺវាទាញចូលតែម្ដង
ជាងជាទូទៅយើងកំណត់អា snapping tolerance ឬក៏កម្លាំងឆក់របស់វានេះបាទឲ្យបានសមរម្យមួយជាទូទៅប្រែប្រួលទៅតាមប្រភេទអេក្រង់ដែលអស់លោកលោកស្រីយកមកប្រើប្រាស់ប្រសិនបើលោកលោកស្រីកំណត់កម្លាំងឆក់ជា pixel បាទហើយប្រសិនបើសិនជាយើងបដូរអានេះមិនប្រើ pixel ទេប្រើជាខ្នាតនៅលើផែនទីអានឹងវាអាចមានបញ្ហានៅពេលដែលយើង zoom បាទពីព្រោះខ្នាតជាម៉ែត្រនេះវាអត់ប្រែប្រួលតាម zoom ទេ zoom ប៉ុន្មានក៏វានៅម៉ែត្រនៅប៉ុណ្ណឹងម៉ែត្រទៅដែរទេបាទឆ្លងតាមបទពិសោធន៍របស់ខ្ញុំបាទយើងគួរប្រើ snapping ជា pixel បាទពីព្រោះវាមិនរងឥទ្ធិពលពីការបងពីការពង្រីកឬក៏បងរួមផែនទីយើងនេះបាទហើយចំពោះកម្លាំងឆក់ snapping tolerance វិញយើងគួរកែប្រែវាបាទខ្ញុំកន្លងមកដោយសារអេក្រង់របស់ខ្ញុំជាប្រភេទអេក្រង់ដែលមានភាពច្បាស់ល្អមានចំណុចច្បាស់ល្អគេហៅថា high definition ឬក៏ HD បាទអញ្ចឹងដាក់តូចពេកកម្លាំងឆក់មិនគ្រប់គ្រាន់ទេជាទូទៅខ្ញុំដាក់ចន្លោះពី20ទៅ30បាទអស់លោកលោកស្រីទៅកែប្រែអានេះទៅតាមប្រភេទអេក្រង់របស់អស់លោកលោកស្រីហើយពិនិត្យមើលថាប៉ុន្មានសមរម្យសម្រាប់ការងារបាទចំពោះខ្ញុំក្នុងឧទាហរណ៍នេះខ្ញុំនឹងដាក់20បាទ20 pixel បាទអញ្ចឹងផ្នែកនេះផ្នែកកំណត់ snapping នេះសំខាន់ចំពោះការកែប្រែវត្ថុដែលមាននៅលើផែនទីយើងបាទខ្ញុំនឹងបង្ហាញពីសារៈសំខាន់របស់វានៅពេលបន្តិចនេះបាទប៉ុន្តែចំណុចមួយមុននឹងយើងបិទ snapping អបទាំង snapping options នេះខ្ញុំចង់ឲ្យអស់លោកលោកស្រីចំណាំមើលប៊ូតុងមួយនេះបាទឬក៏ icon នេះប្រសិនមកអស់លោកលោកស្រីចុចបិទវាពេលនោះអស់លោកលោកស្រីនឹងមិនមានកម្លាំងឆក់ទាញតទៅទៀតទេពីព្រោះយើងបានបិទមិនឲ្យមាន snap បាទអញ្ចឹងនៅពេលដែលធ្វើការកែសម្រួលទិន្នន័យសូមកុំភ្លេចពិនិត្យមើលផងថាប៊ូតុងមួយនេះបិទឬក៏បើកបាទហើយប្រសិនបើបិទអស់លោកលោកស្រី snap មិនបានទេបាទអញ្ចឹងសូមបើកវាមកបាទយើងកំណត់បានសមរម្យហើយបាទយើងអាចបិទផ្ទាំងនេះចោលព្រោះឲ្យធ្វើការកែលម្អទិន្នន័យរបស់យើងជាក់ស្ដែងបាទដើម្បីកែលម្អទិន្នន័យដោយការពិវាកមុនយើងត្រូវបើកបាទ editing mode នេះនៅពេលដែលយើងចុចបើកអស់លោកលោកស្រីនឹងឃើញការប្រែប្រួលបាទប៊ូតុងទាំងអស់នេះពីប្រផេះមកជាពណ៌ធម្មជាតិនៅមានរបារឧបករណ៍មួយទៀតដែលសំខាន់សម្រាប់ការកែលម្អទិន្នន័យកែសម្រួលទិន្នន័យគឺរបារដែលមានឈ្មោះថា advanced បាទប្រសិនបើអស់លោកលោកស្រីដាក់ pointer លើកែងនេះនឹងឃើញឈ្មោះហើយ advanced editing tool advanced editing toolbar បាទតាមពិតអស់លោកលោកស្រីអាចបិទបើកវាបានដោយចូលទៅ view toolbar toolbars រួចហើយជ្រើសរើសយក advanced editing toolbar បាទប្រសិនបើចុចបិទលើនេះវានឹងបាត់ហើយបើនៅលើ toolbar នេះយើងមានឧបករណ៍ជាច្រើនបាទសម្រាប់ការងារកែលម្អកម្រិតខ្ពស់បាទកម្រិត C ជម្រៅ
យើងនឹងធ្វើទាំងអស់គ្នាមានឧបករណ៍មួយចំនួនដែលមានប្រយោជន៍ដែលខ្ញុំនឹងយកមកបង្ហាញជូនបាទប៉ុន្តែជាដំបូងបំផុតគឺខ្ញុំនឹងបង្ហាញជូនដល់លោកលោកស្រីអំពីការបង្កើតបាទការបង្កើតហូកោនថ្មីបាទខ្ញុំបើខ្ញុំជួយលើនេះខ្ញុំអាចបង្កើតហូកោនថ្មីឧទាហរណ៍បាទបាទចុចយកចំណុចចឹងទៅនៅពេលដែលអស់លោកលោកស្រីរួចរាល់សូមចុចមៅស្ដាំដើម្បីបញ្ចប់ការគូសបាទពេលនោះផ្ទាំង attribute នេះនឹងលេចចេញមកដើម្បីឲ្យលោកឲ្យអស់លោកលោកស្រីវាយបញ្ចូលទៅនៅនេះចូលក្នុងនេះបាទអញ្ចឹងអស់លោកលោកស្រីអាចផ្ដល់ព័ត៌មានចូលក្នុងនេះមកខ្ញុំគ្រាន់តែជាឧទាហរណ៍អញ្ចឹងខ្ញុំមិនបាច់ទេខ្ញុំចុច okay ចុះអស់លោកលោកស្រីនឹងឃើញពហុកោណថ្មីមួយនេះបាទចំណែកឯ snapping បាទសូមពិនិត្យមើលនៅពេលដែលខ្ញុំដាក់ pointer នេះគៀកនឹង vertex ឬក៏ចំណុចភ្ជាប់នេះអលោសៃឃើញកម្លាំងទាញវាវាឆក់ទាញនៅពេលដែលវាឆក់ទាញបានសម្រាប់ឆក់ទាញបានយើងឃើញថាប្រអប់ពណ៌បៃតងមួយនឹងលេចចេញមកបាទហើយប្រសិនមកខ្ញុំដាក់វាឲ្យនៅក្បែរកែមជ្រុងនេះអលោលោកស្រីនឹងឃើញសញ្ញាខ្វែងពណ៌បៃតងនេះកើតឡើងបាទនេះបញ្ជាក់ថា QGIS បានឆក់ទាញយក pointer របស់ខ្ញុំទៅចំចំណុចពណ៌បៃតងនេះចូលឧបមាថាបើខ្ញុំចង់គូសពហុកោណនៃមួយខ្ញុំចុចនៅខាងក្រៅនេះអលោលោកស្រីឃើញហើយ pointer នៅខាងក្រៅទេប៉ុន្តែបើខ្ញុំចុចយើងនឹងឃើញថាវានឹងចាប់ដើមចេញពីចំណុចបៃតងមានន័យថាវាឆក់វាស្រោបចូលចំណុចបៃតងបាទឧទាហរណ៍មកដល់ចំណុចនេះបាទហើយបាត់អលោលោកស្រីនឹងឃើញថាវាឆក់ចូលបាទវាឆក់ចូលអញ្ចឹងអត្ថប្រយោជន៍របស់វាគឺធ្វើឲ្យយើងគូបានសុក្រិតល្អបាទយើងគូបានសុក្រិតល្អពីព្រោះបើសិនជាយើងចុចមិនចំចំណុចឲ្យអត់មាន snapping វានឹងបង្កើតឲ្យមាន error ឬក៏ភាពលៀងបាទជួនកាលធ្វើឲ្យព្រំដែននេះកោងគ្នាឬក៏ពេលខ្លះទៀតវាមានប្រហោងបាទចឹង snapping នេះមានប្រយោជន៍របៀបនេះបាទប្រសិនបើលោកលោកស្រីចង់លុបបាទអ្វីមួយបាទវត្ថុអ្វីមួយចេញពីក្នុងនេះលោកលោកស្រីអាចលុបវាបានដោយបាទចុច select វាបាទបដូរយក selection នេះចុច select វាហើយចុចលើ keyboard deleteបាទអស់លោកលោកស្រីនឹងលុបវត្ថុនេះបានចុចលើវាបាទរួចហើយចុច delete បាទអញ្ចឹងអស់លោកលោកស្រីអាចបង្កើតវត្ថុថ្មីជាច្រើនបាទយើងអាចគូរៀងរៅយ៉ាងម៉េចក៏បានដែរបាទវិធីសាស្ត្រលុបមួយទៀតគឺចុចលើប៊ូតុងមួយនេះបាទឥឡូវយើងក្រឡេកមកមើលឧបករណ៍កែច្នៃមួយចំនួនទៀតប្រសិនបើខ្ញុំចង់រំកិលវត្ថុណាមួយបាទមិនខុសពីចំណុចទេខ្ញុំអាចប្រើtool ដែលមានឈ្មោះថា move features យើងចុចលើវាយើងអាចរំកិលបាទយក pointer អស់លោកលោកស្រីទៅដាក់លើវត្ថុណាមួយចុចវាបាទចុចមកឆ្វេងលើវាឬហត់ទាញវាយកទៅដាក់ទីតាំងកន្លែងណាមួយបាទបាទទាញវាយកមកដាក់ទីតាំងកន្លែងណាមួយបាទប្រសិនបើអស់លោកលោកស្រីចង់ undo បាទសូមចុចលើប៊ូតុងនេះបាទយើងអាចសាករំកិលឧទាហរណ៍រំកិលប
polygon ពហុកោណមួយនេះមកនៅទីតាំងកន្លែងនេះបាទយើងអាចធ្វើបាន undo វាបាទយើងអាចរំកិលបាទចម្លងបាទមានន័យថាវត្ថុដើមអត់បាត់ទេគ្រាន់ថាយើងរំកិលវត្ថុដើមនោះទៅទីតាំងផ្សេងហើយចម្លងវាយើងប្រើវិធីសាស្ត្រដដែលអញ្ចឹងឧទាហរណ៍ខ្ញុំចម្លងមួយនេះបាទយើងមកដាក់នៅទីនេះបាទលោកលោកស្រីឃើញថាចំណុចដើមអត់មានបាត់ទេចំណុចថ្មីពហុកោណដើមអត់មានបាត់ទេពហុកោណថ្មីបានកើតឡើងនៅទីនេះបាទលោកលោកស្រីអាចកុបពីបានច្រើនដងបាទបាទនៅពេលដែលរួចរាល់លោកលោកស្រីអាចចុចលើគី escape បាទឬក៏ esc បាទឥឡូវយើងបានបង្កើតកុបពីនឹងរំកិលបាទវត្ថុជាច្រើនបាទអានឌូមកវិញមកបាទបាទចំពោះឧបករណ៍មួយនេះឧបករណ៍នេះមានប្រយោជន៍មែនទែនព្រោះយើងប្រើវាដើម្បីកែលម្អកែសម្រួលរូបរាងរបស់ពហុកោណបាទអញ្ចឹងខ្ញុំសូម zoom ចូលឲ្យតិចដើម្បីឲ្យយើងមើលឃើញពីការប្រែប្រួលតំបន់នេះបាទនេះប្រសិនបើខ្ញុំចង់កែសម្រួលរូបរាងរបស់វានេះបាទខ្ញុំប្រើឧបករណ៍គេហៅថា vertex tool បាទនៅពេលដែលខ្ញុំដាក់ vertex នេះបាទដាក់ vertex នេះទៅចំព្រំដែនអលលោកស្រីនឹងឃើញថាមានចំណុចពណ៌ក្រហមជាច្រើននេះបាទចំណុចក្រហមនេះគេហៅ vertex ហើយ vertex នេះវានឹងជាអ្នកគ្រប់គ្រងរូបរាងរបស់វត្ថុអញ្ចឹងប្រសិនបើខ្ញុំចង់ទាញកែងនេះឲ្យមកចូលជ្រៅនៅក្នុងនេះខ្ញុំដាក់ pointer របស់ខ្ញុំមកចំវត្ថុនេះឲ្យចំមក vertex នេះคลิกលើវារួចហើយចាប់ទាញវាបើលោកស្រីឃើញមានការប្រែប្រួលណាទាញវាមកដាក់នៅទីនេះបាទរូបយើងនេះមើលមិនឃើញទេដោយសារវាបាំងគ្នាបាទដោយសាររូបវាមានពហុកោណខាងនេះនៅបាំងពីលើបាទប៉ុន្តែបើខ្ញុំខ្ញុំទាញវាចូលក្នុងបាទអស់លោកស្រីនឹងឃើញពីការប្រែប្រួលបាទឧទាហរណ៍ខ្ញុំមិញ undo ហើយខ្ញុំទាញវាចូលមកបាទនេះអស់លោកស្រីនឹងឃើញថាមានការប្រែប្រួលរូបរាងបាទអញ្ចឹងអស់លោកស្រីអាចប្រើឧបករណ៍មួយនេះក្នុងដើម្បីកែសម្រួលរូបរាងរបស់ពហុកោណបាទហើយយើង undo ត្រឡប់មកវិញឥឡូវយើងទៅមើលឧបករណ៍មួយចំនួនទៀតមានប្រយោជន៍ដែរបាទឧទាហរណ៍ថាប្រសិនមកខ្ញុំចង់ចោះរុនមួយនៅក្នុងពហុកោណនេះបាទចង់ចោះរុនមួយក្នុងពហុកោណនេះបាទខ្ញុំអាចប្រើឧបករណ៍នេះហៅថាឈ្មោះវាថាបាទសូមចាំមួយផ្លែតវានឹងចេញឈ្មោះឲ្យយើងឃើញនៅលើនេះបាទadd ទៅសារវាបាំងបាទ adring បាទadd ring ពេលនោះយើងនឹងអាចចោះរុនបានបាទអស់លោកលោកស្រីឃើញតនិច pointer បានបដូរទៅជាបែបនេះដូចជាផ្ទាំងស៊ីបអញ្ចឹងបាទយើងអាចចុចដើម្បីបង្កើតបាទនៅពេលដែលគូចប់អស់លោកលោកស្រីចុច mouse ស្ដាំបាទដើម្បីផ្ដាច់វាយើងឃើញថាយើងគូបានប្រហោងបាទគូបានប្រហោងមួយនៅទីនេះបាទនេះមានប្រយោជន៍ណាប្រសិនបើយើងប្រើវាក្នុងការគូវាជាពិសេសនៅក្នុងផ្នែក
សូរិយោដីបាទយើងអាចប្រើវិធីសាស្ត្រនេះដើម្បីគូសប្លង់បាទគូសប្លង់ឧទាហរណ៍ថាយើងមានទំហំដីធំអញ្ចឹងហើយយើងចាប់ផ្ដើមពុះជ្រៀកវាគូសចេញជាប្លង់បាទយើងអាចប្រើវិធីសាស្ត្រនេះដើម្បីចោះប្រឡោះបាទចោះប្រឡោះប្រសិនបើអស់លោកលោកស្រីចង់ចោះប្រឡោះដែរប៉ុន្តែមិនលុបអ្វីដែលនៅក្នុងប្រឡោះនេះទេយើងអាចប្រើឧបករណ៍មួយទៀតហៅថា add fill ring បាទឬក៏ fill ring នេះបាទចឹងខ្ញុំ undo អានេះសិនហើយបង្ហាញជូនលោកលោកស្រីថាខុសគ្នាយ៉ាងម៉េចនៅពេលដែលខ្ញុំចុចលើ add ring នេះ fill ring នេះខ្ញុំចុចនៅលើនេះបាទឧទាហរណ៍ប្រហែលប្រហែលមិញចឹងមកមកស្ដាំបាទអស់លោកលោកស្រីនឹងឃើញបាទនឹងឃើញផ្ទាំង attribute នេះលេចចេញមកបាទផ្ទាំងនេះលេចចេញមកពីព្រោះយើងបានបង្កើតវត្ថុថ្មីទូវត្ថុដែលនៅក្នុងប្រឡោះនេះបាទដែលខុសពីវត្ថុដើមអញ្ចឹង QGIS ទាមទារឲ្យយើងបំពេញ attribute ចូលក្នុងនេះបាទក្នុងករណីនេះខ្ញុំបដូរឈ្មោះវាបន្តិចទៅឧទាហរណ៍ខ្ញុំថែមឈ្មោះថាជំនប់បាទជំនប់ring បាទឧទាហរណ៍អញ្ចឹងទៅហើយអូខេពីនោះអស់លោកលោកស្រីនឹងឃើញថាយើងបង្កើតបានវត្ថុ2បាទទី1គឺយើងអាច select ដើម្បីមើលវត្ថុខាងក្រៅនេះដែលមានព្រំដែនពណ៌លឿងនេះចំណែកទី2គឺវត្ថុដែលនៅខាងក្នុងនេះបាទវាខុសពី add ring ដោយសារ fill ring នេះមិនបានលុបចោលអ្វីដែលនៅក្នុងនេះទេវារសារទុកដដែលអញ្ចឹងទើបវាបង្កើតបានវត្ថុថ្មីមួយទៀតប្រសិនមកខ្ញុំចុចលើប៊ូតុង delete នេះបាទខ្ញុំនឹងបានប្រហោងដូចគ្នាប្រសិនមកខ្ញុំប្រើបាទ add ring នេះចូលលោកស្រីឃើញភាពខុសគ្នារវាងវត្ថុពីរនេះបាទវត្ថុពីរនេះបាទឥឡូវយើងទៅមើលឧបករណ៍មួយទៀតដែលសំខាន់ដែរបាទប្រសិនបើអស់លោកលោកស្រីចង់ច្របាច់បញ្ចូលគ្នានៅពហុកោណ2បាទពហុកោណ2បាទឧទាហរណ៍ខ្ញុំចង់ច្របាច់ពហុកោណនេះហើយនៅពហុកោណនេះឲ្យคล้ายទៅជាពហុកោណតែមួយបាទខ្ញុំអាចធ្វើវាបានដល់ខ្ញុំ select ពហុកោណទាំងពីរនេះអលរស្រាច់ចុចលើមួយរួចហើយចុចលើ keyboard shift រួចហើយចុចលើនេះមួយទៀតបាទយើងបានពីរនេះដោយប្រើឧបករណ៍ merge នេះយើងនឹងរំលាយពហុកោណពីរនេះបញ្ចូលគ្នាបាទអញ្ចឹងខ្ញុំអាចចុចលើវាពេលនោះវានឹងឲ្យខ្ញុំជ្រើសរើសថាក្នុងចំណោមពីរនេះនៅពេលដែលរំលាយបញ្ចូលគ្នាតើគួរទុកព័ត៌មានមួយណាបាទពីព្រោះយើងមានរបស់2របស់2មិនអាចរំលាយចូលគ្នាហើយនៅរក្សាបានព័ត៌មានទាំង2ទេវាត្រូវតែមាន1បាត់បង់បាទបើមិនបើយើងចង់ឲ្យព័ត៌មានរបស់យើងដូចនៅអាខាងនេះអាតូចនេះឬក៏អាធំនេះបាទបើមិនបើចុចលើវាអាលោកលោកស្រីនឹងឃើញថាវាមានការប្រែប្រួលពណ៌បន្តិចអញ្ចឹងបើមិនបើលោកលោកស្រីចុចលើលេខនេះមានន័យថាក្រោយពេលចុចអូខេមានន័យថាព័ត៌មានអាធំនេះនឹងបាត់ហើយរក្សាទុកព័ត៌មានអាតូចនេះបាទចុចបដូរបាទចុចបដូរលើនេះយើងឃើញថាពណ៌នេះផ្លាស់បដូរយើងរក្សាទុកព័ត៌មានតាមអាធំបាទឥឡូវខ្ញុំទុកតាមអាតូចចុះទៅពេលដែលខ្ញុំបដូរវាបាទព
ហូកោនមួយនេះត្រូវបានរំលាយបញ្ចូលគ្នាហើយព័ត៌មានរបស់វាគឺរក្សាតាមហូកោនតូចខាងក្នុងនេះបាទយើងអានឌូមកវិញមកបាទអឺមួយទៀតដែលយើងជួបប្រទេសជាញឹកញាប់ដែរគឺយើងបំបែកហូកោន1ជា2បាទនៅពេលដែលយើងបំបែកវាជា2ឧទាហរណ៍ដូចជាក្នុងករណីជាក់ស្ដែងនៅស្រុកយើងគឺនៅពេលដែលគេបំបែកខេត្តកំពង់ចាមឲ្យចេញទៅជា2ខេត្តខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំពេលហ្នឹងបើសិនជាយើងបាទធ្វើបច្ចុប្បន្នភាពទិន្នន័យរបស់យើងយើងត្រូវតែបំបែកខេត្តហ្នឹងបាទបំបែកខេត្តហ្នឹងដោយប្រើប្រាស់វិធីសាស្ត្របំបែកពហុកោណបើអស់លោកស្រីពិនិត្យមើលឧបករណ៍នៅលើនេះបាទហើយអស់លោកស្រីព្យាយាមដាក់ pointer នៅលើនេះអស់លោកស្រីនឹងឃើញបាទឈ្មោះរបស់វាលេចចេញមកបាទសំទោសដែរជួនកាលវាក៏មិនបាត់វាក៏បាត់ទៅមិនលេចចេញមកបាទជាទូទៅគឺវាលេចចេញមកនៅពេលដែលយើងដាក់ពីលើបាទ tool នេះឈ្មោះថា split បាទ split នេះគឺប្រើសម្រាប់បំបែកពហុកោណចំណែកមួយនេះsplit feature បាទនេះគឺ split នេះគឺ split feature បាទប្រហាក់ប្រហែលគ្នាឥឡូវយើងសាកល្បងទាំងអស់គ្នាបាទនៅពេលដែលខ្ញុំចុចលើ split បាទហើយខ្ញុំគូសឧទាហរណ៍ខ្ញុំគូសបន្ទាត់មួយកាត់មកអញ្ចេះបាទហើយright click អលលោកស្រីឃើញថាពូកោនេះត្រូវបានបំបែកជា2បាទខ្ញុំចុចមកអលលោកស្រីឃើញបាទបំបែកសំទោសណាមិនវានៅជាន់ពីលើគ្នាបាទខ្ញុំអាចលុបមួយចោលបាទពហុកោនេះត្រូវបានបំបែកប៉ុន្តែវាคล้ายទៅជាគេហៅថា multi part បាទវាคล้ายទៅជា multi part មានន័យថាវត្ថុ2ប៉ុន្តែដំណើរការហាក់ដូចជាវត្ថុតែមួយបាទប៉ុន្តែជាក់ស្ដែងនេះជារបស់2បាទនេះជារបស់2គ្រាន់តែថាចៃដន្យថាវានៅព្រំដែនជាប់គ្នាអញ្ចឹងវាคล้ายទៅជា multi part យើងគិតឃើញថានេះជាវត្ថុដូចវត្ថុតែមួយតាមពិតវា2គ្រាន់តែវាជា multi part ដែលនៅជាប់គ្នាបាទប្រសិនបើសិនជាយើងចង់ផ្ដាច់វាឲ្យទៅជាពហុកោណ2តែម្ដងយើងជ្រើសរើសយកបាទផ្ដាច់ feature នេះបាទ split feature ចូលលោកស្រីត្រូវ select feature មួយសិនហើយបានប្រើឧបករណ៍នេះដើម្បីកាត់វាឧទាហរណ៍ខ្ញុំកាត់វាញ៉ៃញ៉ៃតិចជាងទៅបាទព្រោះហើយនៅពេលដែលខ្ញុំផ្ដាច់វាអស់លោកលោកស្រីឃើញថាវាចេញបានពហុកោណ2បាទពហុកោណ2មួយខាងលើនេះមួយខាងក្រោមនេះបាទឃើញហើយបាទចេញ2អញ្ចឹងអស់លោកលោកស្រីឃើញភាពខុសគ្នាហើយមួយបំបែកទៅជា multi part មួយទៀតបំបែកទៅជា part មានន័យថាផ្នែកឬពហុកោណផ្សេងផ្សេងគ្នាបាទយើង undo មកវិញចូលលោកលោកស្រីឃើញវិធីសាស្ត្រក្នុងការបំបែកវិធីសាស្ត្រក្នុងការរំលាយហូកោនបញ្ចូលគ្នាវិធីសាស្ត្រក្នុងការបង្កើតប្រហោងវិធីសាស្ត្រក្នុងការបង្កើតប្រហោងដែរប៉ុន្តែមិនលុបប្រហោងចោលទេបាទអញ្ចឹងយើងមានច្រើនហើយអស់លោកលោកស្រីអាចពិសោធន៍សាកល្បងមើលបាទឧទាហរណ៍ tool ផ្សេងផ្សេងនៅលើនេះបាទយើងមាន tool ច្រើនបាទអញ្ចឹងនៅពេលដែលអស់លោកលោកស្រីចង់កែសម្រួលទិន្នន័យពហុកោណtool ជាច្រើនលោកស្រីអាចប្រើបាននៅទីនេះបាទនៅក្នុង advanced
digitizing toolbar បាទចំពោះ tool មួយចំនួនឧទាហរណ៍ដូចជា rotate បាទឬក៏ generalize បាទមួយនេះ generalize ឬក៏ simplify បាទឈ្មោះពីរនេះហៅបានដូចគ្នាពាក្យបច្ចេកទេសគេអាចហៅ generalize ឬក៏ simplify បាទប្រសិនបើខ្ញុំយកឧបករណ៍នេះហើយមកដាក់លើពហុកោណនេះគួរហៅ OK វាបាទលោកលោកស្រីនឹងឃើញការប្រែប្រួលបាទចំនួន vertex បាទប្រសិនបើខ្ញុំដាក់នេះលោកលោកស្រីឃើញហើយពី5ពី715មកនៅសល់តែ600ជាងទេប្រសិនបើខ្ញុំបង្កើន tolerance លោកលោកស្រីនឹងឃើញថាវាកាន់តែថយមកទៀតបាទប្រសិនជាខ្ញុំបង្កើនដល់ឧទាហរណ៍20លោកលោកស្រីឃើញថាចំនួន vertex នេះធ្លាក់ចុះអស់ 50% បាទយើងប្រើអានេះសម្រាប់ធ្វើឲ្យពហុកោណដែលមានជ្រុងរញ៉េរញ៉ៃច្រើនឲ្យវាសាមញ្ញបាទពហុកោណដែលមាន vertex ច្រើនចំណាយពេលវេលាច្រើនដើម្បីបង្ហាញដើម្បីឲ្យវាលេចចេញលើអេក្រង់ហើយវាយឺតបាទវាធ្វើឲ្យការបង្ហាញចេញយឺតមួយវិញទៀតពហុកោណបែបនេះត្រូវការទំហំរក្សាទុកលើអង្គចងចាំដូចជា hard disk ច្រើនបាទពេលខ្លះដោយហេតុថាមាត្រដ្ឋានរបស់យើងវាតូចយើងមិនចាំបាច់រក្សាទុកអាកងិចកងក់កងិចកងក់នេះច្រើនពេកទេបាទពេលនោះយើងអាចប្រើ simplify នេះចំពោះខ្ញុំបើសិនមកខ្ញុំ simplify អាលោកលោកស្រីនឹងឃើញថាវាមានការប្រែប្រួលបាទយើងឃើញថារូបរបស់យើងនេះខុសពីមុនបន្តិចពីព្រោះ vertex មួយចំនួនត្រូវបាន QGIS លុបចោលហើយអញ្ចឹងក្នុងករណីជាច្រើនជាទូទៅគឺយើងនឹងឃើញមានចន្លោះប្រហោងតនន័យប្រសិនបើអស់លោកស្រីបាទ zoom វាច្រើនយើងឃើញថាបាត់ប្រហោងពីព្រោះពីមុនពីដើមឡើយមកអស់លោកស្រីឃើញមាន vertex នៅទីនេះបាទឥឡូវអាពីរនេះត្រូវបានលុបចោលវាសល់តែប៉ុណ្ណេះទេបាទដូចគ្នាអញ្ចឹងអានេះក៏លុបចោលដែរយើងធ្វើឲ្យតនន័យរបស់យើងប្រហោងបាទអញ្ចឹងនៅពេលដែលធ្វើ simplification ធ្វើការកែសម្រួលតនន័យសូមប្រយ័ត្នប្រយែងបាទប្រសិនបើលោកលោកស្រីមិនដឹងថាត្រូវ simplify ដើម្បីអ្វីសូមកុំ simplify វាបាទជាទូទៅយើង simplify វាដើម្បីឲ្យរយៈពេលក្នុងការបើកបង្ហាញតនន័យលឿនដើម្បីកាត់បន្ថយចំនួនបរិមាណដែលត្រូវផ្ទុកបាទអញ្ចឹងខ្ញុំយល់ថាអស់លោកស្រីបានឃើញឧបករណ៍កែប្រែតនន័យជាច្រើនណាស់មកហើយសម្រាប់ពហុកោណអស់លោកស្រីអាចសាកល្បងដោយខ្លួនឯងបានបាទចំពោះការកែប្រែតនន័យដែលជាបន្ទាត់មានវាមិនមានអ្វីខុសផ្លៃគ្នាច្រើនពីការកែសម្រួលទិន្នន័យពហុកោណទេបាទប្រហាក់ប្រហែលគ្នាទេបើយើងនឹងជួបគ្នានៅវគ្គក្រោយហើយខ្ញុំនឹងបង្ហាញអស់លោកលោកស្រីអំពីការកែសម្រួលទិន្នន័យដែលជាបន្ទាត់បាទសម្រាប់វគ្គនេះបាទយើងសូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណ